បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនជាទីគោរពបាទនៅក្នុងថ្ងៃនេះជួបជាមួយខ្ញុំបាទ Mr. IC បាទយើងខ្ញុំសំណងអារម្មណ៍ពុកម៉ែបងប្អូនមកជួបនឹងទស្សនៈរបស់អាឡាវបាទអញ្ចឹងយើងខ្ញុំធ្វើការដកស្រង់ចេញពីកាសែតកោះសន្តិភាពដែលគាត់បានបាទដាក់ទស្សនៈមួយដែលមានចំណងជើងថាមានសែនអត់ស៊ីមែនបាទនេះគឺជាទស្សនៈរបស់អាឡាវដែលគាត់ធ្វើការនិពន្ធបាទក៏ដូចជាធ្វើការលើកឡើងបាទដូច្នេះយើងខ្ញុំសូមអានជូនពុកម៉ែបងប្អូនទាំងអស់គ្នាតាមដាននៃអត្តបទបាទទស្សនៈរបស់អាឡាវដែលមានចំណងជើងថាមានសែនអត់ស៊ីមែនបាទដូច្នេះសូមតាមដានជាមួយខ្ញុំបាទជាបន្តដូចតទៅបាទពាក្យថាមានសែនអត់ស៊ីមែនគឺប្រៀបធៀបទៅនឹងគណៈបកនយោបាយ2ក៏ដូចជាខាងប្រឆាំងបាទនិងខាងគណៈបកកណ្ដាលអំណាចបាទលោកសំរងស៊ីកាលនៅមានឋានៈបាទមានធម្មពលខ្លាំងក្លាធ្វើនយោបាយបានបង្កើតទ្រឹស្ដីមួយមានសែនអត់ស៊ីបាទមានស៊ីអត់សែនបាទកាលនោះបើទោះបីជាប្រើទ្រឹស្ដីនេះជាសាធារណៈក្ដីបាទស៊ីនិងសែននៅមានមុខតតល់គ្នាដដែលបាទគ្រាន់តែម្ខាងការអំណាចដោយការឈ្នះឆ្នោតសម្លេងច្រើនលើសលប់បាទម្ខាងទៀតបាទឈ្មោះថាស៊ីចាញ់បាទឲ្យគ្រប់កលៈទេសៈបាទចាញ់គ្រប់អាណត្តិបាទអ្នកឈ្នះការអំណាចដឹកនាំសង្គមអ្នកចាញ់មុខខ្លានៅក្រៅច្បាប់បាត់ក្រៅសង្គមដែលអពាកចាស់ពោលថាអ្នកឈ្នះបាត់ឲ្យធ្វើមេអ្នកចាញ់ធ្វើចៅបាត់អ្នកចាញ់ចូលមិនចោះបាត់អ្នកចាញ់នៅក្រៅច្បាប់ទើបបង្កើតបានទ្រឹស្ដីប្រចាំត្រកូលថាបាត់មានសែនអត់ស៊ីបាត់មានស៊ីអត់សែនបាត់ជាក្រិតក្រមប៉ុន្តែយ៉ាងណាក៏ដោយកាលនោះដែលចូលអសែននិងលោករៀងស៊ីនៅតតល់គ្នាដដែលបាត់មិនមានអត់នរណាម្នាក់មួយទេបាទសែននៅដោយសែនបាទស៊ីនៅដោយស៊ីបាទផ្ទុយទៅវិញទ្រឹស្ដីរបស់ស៊ីពិតជាត្រឹមត្រូវ 100% មែនបាទពីមុនគ្រាន់តែបាទគ្រាន់តែអពេលវេលាលាក់ឆុងមិនទាន់បានធ្លាក់មកដល់ដៃតែប៉ុណ្ណោះបាទពេលនេះយុគសម័យមកដល់ហើយពាក្យថាមានសែនអត់ស៊ីបាទរបស់លោកអស៊ីអត់ខុសមែនពាក្យថាមានស៊ីអត់សែនប្រកាសជាគ្មានទេប៉ុន្តែបើពាក្យថាមានសែនអត់ស៊ីបាទប្រកាសជាមែនពិតមែនបាទសូមស្វាគមន៍អបអរសាទរដែលលោកស៊ីបានបង្កើតទ្រឹស្ដីនេះឡើងបាទមានសែនហើយបាទចាំបាច់អីមានស៊ីរកខ្មោចយកអីទៀតបាទមានចំណេញឲ្យស្រុកទេសឯណាបាទមានតែនាំចង្រៃដល់ស្រុកទេបាទនេះគឺជារឿងរ៉ាវទស្សនៈរបស់អាឡាវបាទដែលគេនិយាយពីរឿងរ៉ាវបាទតាក់ទងជាមួយនឹងលោកសំរងស៊ីដែលគាត់បានលើកឡើងបាទទស្សនៈមួយថាមានសែនអត់ស៊ីមានស៊ីអត់សែនហ្នឹងបាទអញ្ចឹងគាត់ក៏បានលើកឡើងនៃទស្សនៈមួយនេះបាទហើយនៅពេលនេះយើងដឹងហើយថាខាងលោកប្រធានសំរងស៊ីបាទនៃគណៈបកសង្គ្រោះជាតិបានបាទបានលាលែងបាទពីតំណែងនៃគណៈបកសង្គ្រោះជាតិហើយនៅពេលនេះបាទហើយថ្ងៃនេះក៏ជាថ្ងៃដែលខាងគណៈបកកណ្ដាលអំណាចបាទខាងគណៈបកប្រជាជនកម្ពុជាបានអនុម័តបាទនៃច្បាប់ស្ដីពីបកនយោបាយបាទនៅក្នុងថ្ងៃនេះផងដែរបាទអញ្ចឹងរឿងរ៉ាវមួយនេះយើងខ្ញុំក៏សូមបញ្ចប់ត្រឹមនេះផងដែរអរគុណច្រើនសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដើមរហូតមកដល់ទីបញ្ចប់បាទសូមអរគុណច្រើនសូមជម្រាបលា